Yeah ខ្មែរមួយជីវិតបំបីកតកម្មសាជាថ្មី ជីវិតយើងឆាចោលស្ដាប់ នាងស្ដាប់គេថាកាវៃនៅពុនខ្ញុំឈួនលីលាអស់សំណាយសរសៃកំណាប់មនោគមវិជ្ជាមើលពេលវេលាដែលលឿនស្លយគ្មានអ្នកណាកំណត់ហើយបញ្ហាជាតែបន្តកាត់ឡើងមិនចេញបញ្ចប់សុសន្លំមួយរយៈសង្ឃឹមថាវាយស្រួលប៉ុន្តែមិនណាចិត្តបិសាខ្ញុំកំពុងពពួលបិណ្ឌភ្នែកដេញមិនលក់យកភួយទទួលភ្ញាក់ឡើងស្រែកចុយពិភពលោកទាំងមូលអវិជ្ជមាននៅក្នុងជីវិតដែលអត់ចលនាមានអារម្មណ៍អបាយមុខប្រព្រឹត្តដោយចេតនាធុញទ្រាន់នឹងជីវិតរៀងរាល់សប្តាហ៍7ថ្ងៃមួយអាទិត្យកជះលុយដុល្លារអន្ទាំងសាខ្ញុំចង់ទៅឈានជើងរុនទៅវាឆ្ងាយទីវាលដាច់សញ្ញាព្រោះគេមិនតែពីរឿងសបាយមិនចង់ស្ដាយកាត់សំណត់ជីវិតដែលនៅសសច្បោកច្បល់បន្តពើមកពិបាកនឹងដល់យកខ្យល់អោព្រះឬខ្ញុំនិយាយរេពីពរនេះស្ថានភាពជីវិតខ្ញុំដូចស្ថានភាពជីវិតគេជីវិតយើងថាចោល ចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងថាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងថាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងថាចោល ហើយចូលមួយណែងមួយនេះពេលតជួបជីវិតទៅធ្វើយ៉ាងនេះ ជីវិតយើងថាចោល ហើយចូលមួយណែងមួយនេះពេលតជួបជីវិតទៅធ្វើយ៉ាងនេះ ជីវិតយើងថាចោលទីមួយណាទៅពេលវេលាមួយណាទៅបាច់សម្រាងចិត្តនឹងកាញ់មិនបាច់មនាលេកាវថាវិការអ្នកដែលមានទិញច្រើនមិនគ្រាន់ធ្វើឲ្យវង្វេងដូចជាក្មេងរស់នៅក្នុងប្រព័ន្ធរីឯកំហឹងដែលខ្ញុំមានគួរតែជំរះនឹងអ្នកណាទៅជាមនុស្សមួយប្រភេទនៅមិត្តទៅរុក្ខសម្រាគ្មានស្នេហ៍គ្មានមិនគ្មានសេចក្តីមេត្តាបើគ្មានសិទ្ធិគឺគ្មានជីវិតគ្មានករណាពីពរនេះជាពឹស្ដាឬខ្ញុំនិយាយអ្នកកំខឹងជាសិនខ្ញុំភាសាខ្ញុំស្ដាប់មិនបាខ្ញុំមិនដឹងរើបំរាស់ពីភាពជាជនពីកុំមីចៅគ្រប់រូបទ្រួងត្រាយតែសម្រាប់កម្ពុជាមែនគ្រប់រូបស្មារតីមិននឹងណូបិទមកដើមយកមកជប់វដៃមកខាងតាមមិនចប់វិជាមកខាងធ្លាក់នៅរស់លើផ្ដាញ់ចុងក្រោយពេងហិនស៊ីអង្គុយសម្លឹងមើលលបងលេងឆ្នាំកវីខ្ញុំថាលើផ្ដាញ់ចុងក្រោយពេងហិនស៊ីអង្គុយសម្លឹងមើលលបងលេងឆ្នាំកវីជីវិតយើងឆាចោល ចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងឆាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងឆាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងឆាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងឆាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិតទៅធ្វើយ៉ាង ជីវិតយើងឆាចោលបើចង់និយាយអ្នកនិយាយវិនិច្ឆ័យតាមទៅចិនស្រឡាញ់ខ្ញុំមកពីបេះដូងបើសិនជាស្អប់បីអស់ពីក្តិតមួយជីវិតមើលទាំងអស់គ្នាដែលជាអ្នកតែតោចូលមកជិតចូលមកណែបន្តពួកយើងឆាចោលអ្នករកគ្នាខ្ញុំមិនមានល្វីជាដុំកំភួនមានតែពាក្យចរិតភាសាដែលនៅពុនជាពាក្យជួននេះជាចំណេះលើស្មារតីផ្នែកព្រលឹងនិងវិញ្ញាណចាប់តាំងពីពេលនេះតទៅមុខពួកយើងនឹងឈប់ស្រែកឃ្លានឈប់ពិបាកឈប់កំសាឈប់ឲ្យគេបំពេញឈប់អង្គុយយល់សពទាំងថ្ងៃឈប់ងាងឆ្នាំហើយពួកអាក្មេងខ្មាងឯងចង់ធ្វើល្វីធ្វើមុខដូចអស់សង្ឃឹមមិនដឹងវាគិតពិសីភាពលំបាកសួរតកុំមួយចង់មួយណាមកធ្លាប់មានរសជាតិជូរចត់សន្មត់តែពីបេះដូងពីពោះវៀនបើចង់មានឯងខំរៀនខំធ្វើការកុំប្រភ្លើចាំងចាំងគាត់និយាយមកពីពួកគាត់ពួកកែធ្វើយកបទពិសោធន៍ទាំងនេះបង្ហាត់ដល់ខ្មែរគ្រប់ចំនួនជាពិសេសដល់ពួកអាក្មេងដែលវាកម្មមិនទាន់ជីវិតយើងឆាចោល ណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងឆាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងឆាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងឆាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិត ជីវិតយើងឆាចោល ចូលទៅណាមួយនេះហើយចូលមួយណែងមួយនេះពេលតជួបជីវិតទៅធ្វើយ៉ាង ជីវិតយើងឆាចោលជីវិតយើងឆាចោលឆាចោលសូមផ្ញើសម្លេងនេះជូនទៅដល់មិត្តមួយចំនួនដែលគាត់ថាគាត់ចង់ឆាចោលមួយខ្ញុំដូចជាខ្មែរសូយើចូលខេមបូមែនប្រុសឡាលបង Eric Hain លបងខ្មែរខៀលបងទើកបូឌៀនអ្នកធ្វើភ្លេងនិងជាពិសេសជូនទៅដល់មិត្តអ្នកស្ដាប់ទាំងអស់ដែលចង់ឆាចោលមួយខ្ញុំទេយល់ចាំនិយាយទេខ្មែរមួយជីវិត។